អាជីពវាយកូនបាល់ Tennis របស់កីឡាករ Andy Murray ត្រូវបានបិទបញ្ចប់បន្ទាប់ពីបរាជ័យក្នុងការប្រកួតវាយគូនៅ Paris Olympic Games 2024ទីបំផុតអាជីពវាយ Tennis របស់កីឡាករ Andy Murray ត្រូវបានបិទបញ្ចប់ជាស្ថាពរហើយបន្ទាប់ពីបរាជ័យការប្រកួតវិញ្ញាសាវាយគូនៅក្នុងព្រឹត្តិការណ៍កីឡាអូឡ িম্প ិកឆ្នាំ2024នៅទីក្រុង Paris ប្រទេសបារាំងនេះបើយោងតាមការចេញផ្សាយដោយគណៈទំព័រកីឡាអូឡ িম্প ិកកីឡាករនិមិត្តរូបរបស់ចក្រភពអង់គ្លេសរូបនេះបានលើកដៃលាអ្នកគាំទ្ររបស់ខ្លួននៅពេលអតីតម្ចាស់មេដាយមាសអូឡ িম্প ិកពីសម័យកាល Andy Murray ដែលបានចាប់ដៃគូជាមួយនឹងកីឡាករ Dan Evans ប្រកួតចាញ់អត្តពលិកសហរដ្ឋអាមេរិក Tyler Fritz និងកីឡាករ Tommy Paul ត្រឹមវគ្គ8ក្រុមចុងក្រោយនៅអូឡ িম্প ិកលើកទី33ក្នុងលទ្ធផល 6-2 និង 6-4នេះមានន័យថាអាជីពវាយកូនបាល់របស់តារាឆ្នាំវ័យ37ឆ្នាំរូបនេះត្រូវបានបិទបញ្ចប់ជាស្ថាពរហើយតាមអ្វីដែលលោកបានប្រកាសក្នុងការចូលនិវត្តន៍នៅពេលខ្លួនអស់វិញ្ញាសាប្រកួតនៅ Paris Olympic Games ឆ្នាំ2024នេះត្បិតវិញ្ញាសាវាយទោលផ្នែកបុរសលោកបានដកខ្លួនដោយសារតែមានបញ្ហារបួស Andy Murray ដែលបានវិវត្តខ្លួនខ្លាចជាកីឡាករវេទនីអាជីពកាលពីឆ្នាំ2005ដែលផ្ដើមចេញពីកីឡាករយុវជនរបស់អង់គ្លេសបានលេង1001ប្រកួតជាលក្ខណៈឯកតាជននិងវាគូជាច្រើនលើកទៀតផងបានឈ្នះពានកម្រិត ATP ចំនួន46ដងរួមទាំងជួយអង់គ្លេសឈ្នះពាន Davis Cup ក្នុងឆ្នាំ2015មុនពេលសម្រេចភ្ជួររ៉ូកេតជាផ្លូវការ